ព្រះនាងអាណាស្តាសៀចំពុក0ស្អីគេនេះអំណោយពីសម្ព័ន្ធមិត្តថ្មីរបស់យើងអាណាតើនេះជាអ្វីថេនសុនកានិងខេលីថូបានគេងលក់ដោយសន្តិភាពអស់ជាច្រើនឆ្នាំក្រោមការដឹកនាំរបស់ព្រះនាងអាណាស្តាសៀប៉ុន្តែខណៈពេលដែលពួកគេគេងលក់ស្រួលនាងមិនបានគេងលក់ទេអារ៉ុនសួស្ដីព្រះនាងអាណាស្តាសៀយល់សប្តិអាក្រក់ទៀតហើយលោកនឹងហើយ5ឆ្នាំហើយចាប់តាំងពីរ៉ូចាវាប្រហារព្រះនាងនិងអេរិក5ឆ្នាំហើយដែលគ្មានអ្វីអាក្រក់កើតឡើងនៅក្នុងនគរតើនេះមិនមែនជាហេតុផលគ្រប់គ្រាន់ដើម្បីសម្រាកឲ្យបានស្រួលទេឬខ្ញុំគ្រាន់តែមានអារម្មណ៍ថារាល់ថ្ងៃគឺជាថ្ងៃមួយដែលកាន់តែខិតជិតទៅរកអ្វីដែលអាក្រក់កើតឡើងម្ដងទៀតទុកចិត្តចុះព្រះនាងនគរកំពុងមានសុវត្ថិភាពអញ្ចឹងចាំស្ដាប់មើលអ្វីកិច្ចការរបស់ខ្ញុំសម្រាប់ថ្ងៃនេះអូមែនហើយព្រះនាងត្រូវតែជួបជាមួយប្រជាពលរដ្ឋមកពីទិសខាងលិចពីរឿងពោប៉ែនិងមកពីទិសខាងកើតពីរឿងគោព្រះនាងមានជំនួបពីជាប់គ្នាជាមួយព្រះមហាក្សត្រហេតុអីអ្វីមួយអំពីកម្មវិធីអ្នកប្រយុទ្ធវ័យក្មេងអូមែនហើយខ្ញុំជាអ្នកដឹកនាំកម្មវិធីនោះព្រះនាងមានរូបមួយដែលស័ក្តិសមឈុតដែលសមបំផុតស្បែកជើងដែលសមអូហើយព្រះនាងមានណាត់ញ៉ាំអាហារពេលល្ងាចជាមួយអេរិកទាំងអស់នេះក្នុងមួយថ្ងៃឯងអាណាស្តាសៀក៏មានរឿងផ្សេងទៀតដែរអូទេធ្លាក់បាត់វាទៅនឹងតើមានរឿងអ្វីមានការខ្សឹបខ្សៀវក្នុងចំណោមប្រជាជនថេនសុនកាថាមានរូបរាងស្រមោលកំពុងដើរក្នុងចំណោមពួកគេរូបរាងទាំងនេះធ្វើនឹងនិយាយដូចពួកគេពិតប្រាកដប៉ុន្តែពួកវាមិនមែនពួកគេទេការខ្សឹបខ្សៀវមកពីខេលីថូផងដែរប្រសិនបើពាក្យចចាមអារ៉ាមទាំងនេះជាការពិតនោះមានកម្លាំងងងឹតកំពុងធ្វើការនៅទីនេះលុបចោលកិច្ចការថ្ងៃនេះថាម៉េចខ្ញុំត្រូវតែស៊ើបអង្កេតរឿងនេះអូអរុនសួស្ដីព្រះនាងត្រូវតែប្រុងប្រយ័ត្នផ្លូវដែលអ្នកកំពុងដើរទៅសុំទោសអេរីងខ្ញុំបញ្ញាបន្តិចហើយមានបញ្ហាអ្វីយល់សប្តិអាក្រក់ទៀតហើយទេខ្ញុំមានន័យថាត្រូវហើយខ្ញុំមានន័យថាពលរដ្ឋខ្សឹបខ្សៀវថាពួកគេកំពុងឃើញរូបរាងស្រមោលរូបរាងស្រមោលរូបរាងទាំងនេះដើរនិយាយនឹងធ្វើសកម្មភាពដូចពួកគេប៉ុន្តែពួកវាមិនមែនពួកគេទេពួកវាហាក់ចម្លងពីពួកយើងខ្ញុំត្រូវការស៊ើបអង្កេតរឿងនេះខ្ញុំបានឃើញមួយក្នុងចំណោមពួកវាថ្ងៃនេះប្រាប់ខ្ញុំបន្ថែមទៀតមកខ្ញុំនៅក្នុងបន្ទប់របស់ខ្ញុំសិតសក់ដ៏ស្រស់ស្អាតនិងរលោងរបស់ខ្ញុំពេលនោះស្រមោលរបស់ខ្ញុំបានចេញពីកញ្ចក់ហើយដើរចេញទៅនេះអាក្រក់ជាងអ្វីដែលខ្ញុំគិតទៅទៀតហេថាម៉េចវាគ្រាន់តែជាការលាតនៃពន្លឺប៉ុណ្ណោះមែនទេខ្ញុំមិនអាចចាំជាលើកចុងក្រោយថាខ្ញុំតាក់ទងទៅម្ចាស់ក្សត្រីអេសានៅពេលថ្ងៃនោះទេខ្ញុំសង្ឃឹមថាព្រះនាងនឹងមិនផ្ទុំទេម្ចាស់ក្សត្រីអេសាខ្ញុំត្រូវការព្រះនាងតើព្រះនាងឮខ្ញុំទេម្ចាស់ក្សត្រីអេសាហើយខ្ញុំភ្ញាក់ហើយខ្ញុំសន្យាអូគឺព្រះនាងទេព្រះនាងអាណាស្តាសៀខ្ញុំសុំទោសខ្ញុំកំពុងតែសុបិនដ៏អស្ចារ្យមួយយល់សប្តិឃើញអីយល់សប្តិអាក្រក់ទៀតហើយហ៎តើគ្រប់គ្នាសួរខ្ញុំតែរឿងនេះហ៎តើវាពិតទេរាល់យប់ខ្ញុំសុបិនឃើញថែនសនកាកំពុងឆេះដូចពេលរ៉ូចាដុតព្រៃហ៎អាក្រក់ជាងវាជាអ្វីៗទាំងអស់ហើយខ្ញុំមិនអាចបញ្ឈប់វាបានទេមានអ្វីផ្សេងទៀតកំពុងរំខានព្រះនាងប្រជាជនកំពុងឃើញស្រមោលទាំងនោះចម្លងខ្លួនឯងខ្ញុំនឹងមិនជឿទេប៉ុន្តែអេរិកបានឃើញអ្វីមួយនៅព្រឹកនេះជារូបភាពរបស់គាត់ផ្ទាល់ស្រមោលរបស់គាត់បានចាក់ចេញពីកញ្ចក់អូអាក្រក់ណាស់អាណាចក្រកញ្ចក់ប្រែប្រួលមានអ្វីមួយជ្រៀតចូលមកតើខ្ញុំត្រូវធ្វើដូចម្ដេចមានក្បួនច្បាប់បុរាណមួយដែលរៀបរាប់រឿងរ៉ាវអំពីអាណាចក្រកញ្ចក់ខ្ញុំមិនបានឮនរណាម្នាក់និយាយអំពីវិមាត្រនោះទេអស់រយៈពេលជាច្រើនឆ្នាំមកហើយរៀនអ្វីគ្រប់យ៉ាងដែលព្រះនាងអាចធ្វើបានហើយពីទីនោះព្រះនាងអាចរៀនពីរបៀបកម្ចាត់អ្វីក៏ដោយដែលលាក់ខ្លួននៅក្នុងស្រមោលខ្ញុំត្រូវតែទៅគេកំពុងកោះហៅខ្ញុំហើយព្រះនាងអាណាស្តាសៀអាស៊ីកំពូលសូមប្រយ័ត្នអត់ទេ
នោះមិនមែនទេខុសហើយមិនមែនជាសភៅនេះទេមិនអាចទេនេះក៏មិនមែនដែរហើយតើមួយណាទេអូអាណាចក្រកញ្ចក់គឺជាវិមាត្រងងឹននិងមិនយល់ដែលមានតែផ្នែកដែលគួរឲ្យខ្លាចបំផុតអាក្រក់បំផុតនិងមិនធ្លាប់ឮបំផុតនៃពិភពលោកប៉ុណ្ណោះដែលរស់នៅទីនោះការភ័យខ្លាចដែលមិនបាននិយាយនិងអារម្មណ៍ដែលកើតទុកត្រូវបានរក្សាទុកនៅទីនេះស្រមោលដែលបន្លឺឡើងមានតែវេទមន្តដ៏ខ្លាំងក្លាប៉ុណ្ណោះដែលអាចតាក់ទងវិមាត្រនេះបាននិងបង្កើតរូបភាពស្រមោលដែលបន្លឺឡើងអ្នកចេះវេទមន្តដ៏មានឥទ្ធិពលម្នាក់អាចប្រើប្រាស់វេទមន្តខុសដោយកំហឹងនិងអស់សង្ឃឹមហើយចម្លងអ្វីៗដោយចៃដន្យដែលមិនគួរចម្លងចម្លងប៉ុន្តែនៅក្នុងភាពវឹកវរនេះអ្វីមួយចម្លែកបានកើតឡើងខណៈពេលដែលអាណាស្តាសៀបិទភ្នែកទាំងមិនអស់ចិត្តនាងបានចម្លងខ្លួនឯងដោយមិនដឹងខ្លួនស្អីហ្នឹងខ្ញុំជាអ្នកធ្វើវាខ្ញុំបានបើកអាណាចក្រកញ្ចក់ហើយបង្កើតស្រមោលនោះឡើងគឺខ្ញុំត្រូវតែមានវិធីដើម្បីដោះស្រាយរឿងនេះដូច្នេះព្រះនាងគ្រាន់តែអានមុនអាគមលឺពីសៀវភៅគួរឲ្យខ្លាចនេះដែលព្រះនាងលួចពីកន្លែងហាមឃាត់បន្ទាប់មកអាណាចក្រកញ្ចក់បើកហើយពួកយើងនឹងទៅចូលទៅខាងក្នុងហើយឃើញស្រមោលនោះកើតឡើងត្រឹមត្រូវខ្ញុំមិនអាចចាំបានទេវេឡានសូមៀដាលអេនត្រាវ៉ាថូរ៉ូខ្ញុំពិតជាស្អប់កន្លែងនេះណាស់តោះយើងត្រូវទៅរកនាងណែណាខ្ញុំមានអារម្មណ៍មួយប៉ុន្តែខ្ញុំមិនចង់ឲ្យវាជាការពិតទេតើព្រះនាងគិតត្រូវទេខ្ញុំគិតត្រូវហើយល្អព្រះនាងដែលខ្ចាត់ខ្ចាយបានមកដល់ហើយតើព្រះនាងធ្វើដំណើរឆ្លងកាត់វិមាត្រដោយសុវត្ថិភាពទេនាងជាអ្នកណាវាមិនច្បាស់ទេខ្ញុំជានាងបង្កើតខ្ញុំដូចនេះខ្ញុំមិនចង់អញ្ចឹងទេអាក្រក់ណាស់ព្រះនាងដ៏ស្រស់ស្អាតអរគុណចំពោះការធ្វើប្រហែសរបស់ព្រះនាងដោយសារតែព្រះនាងលេងសើចជាមួយវេទមន្តនៅពេលដែលព្រះនាងមិនទាន់ត្រៀមខ្លួនព្រះនាងបានបង្កើតភាពងងឹតនិងកម្លាំងអាក្រក់ដែលចូលមកកាន់កាប់អាណាចក្រនេះខ្ញុំមកទីនេះដើម្បីដោះស្រាយរឿងនេះតើអ្វីធ្វើឲ្យព្រះនាងគិតថាព្រះនាងមានអំណាចគ្រប់គ្រាន់ដើម្បីធ្វើរឿងនោះខ្ញុំសុំទោសខ្ញុំមិនមានបំណងរំខានទេតើមាននរណាម្នាក់អាចបញ្យល់ពីរបៀបដែលរឿងទាំងអស់នេះកើតឡើងបានទេព្រះនាងបានរៀនពីរបៀបចម្លងខ្លួនឯងនៅថ្ងៃនោះប៉ុន្តែព្រះនាងធ្វេសប្រហែសព្រះនាងមិនដឹងពីរបៀបបំបែកផ្នែកមួយនៃខ្លួនឯងដោយមិនឲ្យបាត់បង់ផ្នែកមួយនៃខ្លួននាងនៅពេលព្រះនាងនិងមីឈីកូចេញទៅប្រាប់ស្ដេចអំពីការឡោមព័ទ្ធរបស់ Goblin ព្រះនាងភ្លេចបញ្ចូលយើងឲ្យចូលគ្នាឡើងវិញនាំឲ្យព្រះនាងអាណាស្តាសៀខ្លាយត្រូវបានទុកឲ្យដើរលេងក្នុងពិភពលោកអាក្រក់ជាងនេះការធ្វើប្រហែសរបស់ព្រះនាងបានហាយផ្នែកងងឹតបំផុតនៃខ្លួនឯងចេញហើយដាក់វាទៅជាផ្នែកចម្លងខ្លួនឯងព្រះនាងបានបង្កើតស្រមោលនោះឡើងខ្ញុំមិនដឹងទេនោះហើយជារឿងល្អបំផុតដោយសារតែព្រះនាងមិនដឹងថាខ្ញុំមានវត្តមានខ្ញុំអាចចូលនិងចេញពីអាណាចក្រកញ្ចក់បានគ្រប់ពេលដែលខ្ញុំចង់អាណាស្តាសៀខ្ញុំបានបង្កើតស្រមោលរបស់មនុស្សគ្រប់គ្នានៅក្នុងនគរខ្ញុំបត់ជញ្ជក់ការភ័យខ្លាចរបស់ពួកគេណាសម្លាញ់មានការភ័យខ្លាចជាច្រើនណាស់ពួកយើងនឹងបញ្ឈប់នាងគ្មានផ្លូវទេអាណាស្តាសៀមិនខ្លាំងគ្រប់គ្រាន់ទេព្រះនាងឃើញទេដើម្បីបញ្ឈប់ខ្ញុំពួកយើងត្រូវតែបញ្ចូលគ្នាឡើងវិញខ្ញុំជាផ្នែកអាក្រក់បំផុតរបស់ព្រះនាងហេតុអ្វីបានជាព្រះនាងចង់ស្វាគមន៍ខ្ញុំត្រឡប់មកវិញខ្ញុំហ៊ានភ្នាល់ថាវាអស្ចារ្យណាស់ដែលមិនមានអារម្មណ៍ច្រណែនឬក៏ភ័យខ្លាចដោយមិនគិតរឿងស្អប់ឬក៏ខឹងប្រសិនបើយើងបញ្ចូលគ្នាឡើងវិញរឿងទាំងអស់នោះនឹងត្រឡប់មកវិញព្រះនាងអាចធ្វើវាបានអាណាតើនឹងមានរឿងអ្វីកើតឡើងប្រសិនបើយើងមិនបញ្ចូលគ្នាឡើងវិញខ្ញុំនឹងបំផ្លាញមនុស្សគ្រប់គ្នានៅថែនសនកែហើយជំនួសពួកគេដោយស្រមោលរបស់ពួកគេស្រួលទេបន្ទាប់មកអាណាចក្រកញ្ចក់នឹងក្លាយជាពិភពលោកពិត
គ្រាន់តែបំផ្លាញនាងឥឡូវនេះទៅអាណា ហើយខ្ញុំធុញនឹងការជជែកគ្នានេះណាចាញ់ទេឬក៏ខ្ញុំបញ្ជូនស្រមោលពី3នាក់ទៅតាមព្រះនាងខ្ញុំកំពុងបង្រៀនពួកគេទាំងអស់គ្នាចេះប្រយុទ្ធដូចព្រះនាងដែរណាអាណាតើខ្ញុំស្ទើរតែភ្លេចទៅហើយខ្ញុំបានទុកកាដូតិចតួចសម្រាប់ព្រះនាងវានៅក្នុងពិភពលោកពិនខ្ញុំសង្ឃឹមថាព្រះនាងចូលចិត្តវាតើព្រះនាងដឹងដល់របៀបណាឲ្យមើលទឹកក្រៅបង្អួច កាក់បានទេថាទីក្រុងនឹងឆេះហើយនាងជាខ្ញុំនោះហើយជាអ្វីដែលខ្ញុំនឹងបើខ្ញុំជានាង ពួកយើងត្រូវតែជួយពន្លត់ភ្លើងពួកគេ តែអេរីងយើងត្រូវតែបញ្ឈប់នាងយើងត្រូវតែទុកចិត្តលើប្រជារាស្ត្រពួកយើងក្នុងការពន្លត់ភ្លើងយើងត្រូវតែបញ្ចូលគ្នាវិញ ហេតុនេះបានជានាងត្រូវតែបញ្ចូលគ្នាឡើងវិញ ខ្ញុំគ្មានជំរឿទេ បើព្រះនាងជប់សិនអាណាជប់រត់ទៅបើព្រះនាងបំផ្លាញស្រមោលខ្លួនឯងណែកនោះរបស់ព្រះនាងនឹងបាត់ជារឿងរហូតតើវាមិនអាក្រក់ទេឬ ខ្ញុំមិនដឹងទេខ្ញុំរស់នៅដោយគ្មានការភ័យខ្លាចជាច្រើនឆ្នាំចុងក្រោយនៃជីវិតរបស់ខ្ញុំវាសមហេតុផលណាស់ដែលខ្ញុំជា Super Asia ប៉ុន្តែទោះបីជាខ្ញុំចង់រក្សាទំនុកចិត្តនេះក៏ដោយខ្ញុំត្រូវការភាពភ័យខ្លាចវាជួយខ្ញុំកំណត់អ្វីដែលត្រូវនិងអ្វីដែលខុសវាជួយខ្ញុំធ្វើការសម្រេចចិត្តដែលរក្សាខ្ញុំនិងមនុស្សជុំវិញខ្ញុំឲ្យមានសុវត្ថិភាពខ្ញុំត្រូវការបញ្ចូលគ្នាឡើងវិញ មិនអីទេអញ្ចឹងខ្ញុំគាំទ្រព្រះនាង នៅពេលដែលយើងរកឃើញក្បួនបុរាណនោះយើងនឹងចេះមន្តអាគមបញ្ចូលគ្នាឡើងវិញខ្ញុំអាចបញ្ចូលមនុស្សគ្រប់គ្នាឡើងវិញខណៈពេលដែលពួកគេកំពុងដេញ ពួកយើងមិនមានពេលច្រើនទេអាណាព្រះនាងប្រកាសថាព្រះនាងសម្រេចចិត្តចំនួនមនុស្សគ្រប់គ្នាចុះបានអ្នកផ្សេងទៀតចូលចិត្តរស់នៅដោយគ្មានការភ័យខ្លាច ខ្ញុំគិតថាលោកទុកចិត្តខ្ញុំ ខ្ញុំទុកចិត្ត ខ្ញុំគិតថាលោកគាំទ្រខ្ញុំ ខ្ញុំគាំទ្រ អញ្ចឹងបង្ហាញមក នេះជាមន្តអាគម Varetso Trakamil et Solan Varetso Trakamil et Solan Varetso Trakamil et Solan តើនេះពិតជាអ្វីដែលព្រះនាងចង់បានទេវាជាអ្វីដែលពិភពលោកត្រូវការពួកយើងត្រូវការភាពងងឹតនិងពន្លឺនៅក្នុងខ្លួនពួកយើងទាំងអស់គ្នាវាគឺជាតុល្យភាពប៉ុន្តែរបៀបដែលពួកយើងគ្រប់គ្រងភាពងងឹតនោះគឺកំណត់ចរិតលក្ខណៈរបស់យើងលើកដំបូងដែលខ្ញុំចម្លងខ្លួនឯងគឺចេញមកពីភាពខកចិត្តខ្ញុំអាចគ្រប់គ្រងអារម្មណ៍របស់ខ្ញុំឥឡូវនេះខ្ញុំនឹងមិនធ្វើឲ្យរឿងនោះកើតឡើងម្ដងទៀតទេ ពួកគេងាយស្រួលគ្រប់គ្រងណាស់នៅពេលដែលពួកគេមិននៅទីនោះព្រះនាងបានហែកពួកគេចេញពីព្រះនាងនៅពេលដែលអ្នកបង្កើតស្រមោលនោះឡើងព្រះនាងមិនដឹងពីអារម្មណ៍ងងឹតយ៉ាងណានោះទេប៉ុន្តែខ្ញុំដឹងបានហើយ Varet Sotra Camille et Sola តើព្រះនាងមានអារម្មណ៍យ៉ាងណា ខឹងតែមានអំណាចខ្ញុំកាន់តែខ្លាំងនិងកាន់តែមានអំណាចជាងពេលណាទាំងអស់ តើពួកយើងបានធ្វើការសម្រេចចិត្តខុសទេ ពេលវេលានឹងប្រែមប៉ុន្តែខ្ញុំជឿថាពួកយើងបានធ្វើសម្រេចត្រឹមត្រូវម្យ៉ាងទៀតសូមមើលនេះណែ អស់ចាណាស់ព្រះនាងចាប់ពួកគេបានទាំងអស់អត់មានអាណាស្តាស៊ីណាមួយរត់ គ្មានសំបីមួយ សុំទោសដែលរំខានព្រះនាងពួកគេនៅទីនេះដើម្បីជួបព្រះនាងពីរឿងពពែ ជាមួយនឹងស្រមោលបានបញ្ចូលគ្នាឡើងវិញនិងអាណាចក្រកញ្ចក់បានបិទវាហាក់ដូចជា Tenzonga និង Kelito ត្រឡប់មកធម្មតាវិញសូមសង្ឃឹមថាវានៅតែបែបនោះ